សួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយខ្ញុំមកទីណាខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទៀតតទៅទៅនឹងអាដាអណាស្ត្រាក់ទ័រ CC ក្នុងមេរៀនទី13របស់ខ្ញុំហើយខ្ញុំនឹងនិយាយអំពី Zoom Tool Zoom Tool ហ្នឹងហេតុអីបងខ្ញុំតែមកនិយាយដោយសារតែវាសំខាន់តទៅនឹងការងារពេលខ្លះយើងចាប់ដើមធ្វើការងារពេលខ្លះយើងអត់តន់យើងចាប់ដើមដំបូងឬក៏យើងទើបចាប់ដើមរៀនតទៅនឹង Zoom ហ្នឹងគឺសំខាន់មែនតើពេលខ្លះយើងប្រើជាមួយឧបករណ៍ដោតខាងក្រៅដូចពពកដូចហៅថា Wacom ដូចពួក template ផ្សេងៗដែលសម្រាប់គូសវាហ្នឹងអញ្ចឹងហើយ Zoom ហ្នឹងហេតុអីបានយើងត្រូវដឹងវាគឺចូលរួមជាមួយនឹងការងារយើងដែលយើងកំពុងតែប្រើហ្នឹងគឺយើងត្រូវតែប្រើ Zoom ដូចគ្នាយើងអាចអត់បានអត់អាចប្រើវាប្រើកម្មវិធីហ្នឹងអត់ប្រើវាសោះហ្នឹងអញ្ចឹងណាអញ្ចឹងឧបមាតែឥឡូវខ្ញុំបើកមើលអំខ្ញុំបើកអុបចិត្តមួយសោះមិនខ្ញុំភ្លេចបើកអាននេះមួយខ្ញុំបើកអានឹងមួយហើយខ្ញុំសែវាទៅហ្នឹងហើយទៅទាំង Zoom Zoom ហ្នឹងគឺនៅ tool Zoom ហ្នឹងគឺនៅខាងនេះផ្ដើមដល់សោះសិតនៅរបស់ចែកសោះសិតណាជាមួយនឹង mouse pad ទីថា appមើល pad attach pad របស់យើងជាមួយនឹង computer ហ្នឹងណាយើងចុច set ទៅចុច set ឲ្យជាប់ទៅយើងអូសឆ្វេងស្ដាំចាយើងអូសឆ្វេងស្ដាំវានេះខ្ញុំអត់តន់ចុច set ទេតែចុចឆ្វេងស្ដាំខ្ញុំចាចុចចឹងណាជាមួយឃើញអត់ពេលខ្ញុំចុច set ឲ្យជាប់ហើយខ្ញុំចុច click នៅលើ attach pad របស់ខ្ញុំហ្នឹងហើយខ្ញុំអូសមកឆ្វេងស្ដាំឃើញវាស្រួលតាមខ្ញុំយល់ទេហើយយើងអាចប្រើដៃ2ដៃ3អូខេគឺខ្ញុំធ្វើហ្នឹងអ្នកនរគ្នាអាចតេសខ្លះខ្លះហើយ Zoom Tool នៅនឹង view នេះកន្លែង Zoom in Zoom out Zoom in command បូកឬក៏ control បូក Zoom out control dot ឬ command dot អញ្ចឹងណាអាហ្នឹងហើយ Zoom នៅត្រង់ Zoom នេះវាមាននេះអូខេដាក់ចេះក៏បាន1អញ្ចឹងខ្ញុំអាចចុច command ឬ control មកដល់អញ្ចឹងនឹងហើយអ្វីសំខាន់បើអ្នកចុចសកាត់ជីចដូចខ្ញុំចេះឃើញខ្ញុំចុចសិតឲ្យចុះហើយខ្ញុំคลิกមួយដែរមកខ្ញុំអូសឆ្វេងស្ដាំចេះឃើញហ្នឹងឃើញហ៎ឃើញស្រួលហ្នឹងជួយការងារតែមួយទៀតពេលអ្នកណាចុចនឹងស្រួលអញ្ចឹងមកអ្នកទាំងអស់គ្នាអាចនេះមើលនេះមួយនេះនៅនេះនេះនេះតើតើតំណងស៊ូមនេះគេអត់ជាមួយ full screen by 100 400 អាកាសងារនៅណាណាមើលតើចង់បញ្ចប់មកហ្នឹងគឺកន្លែងខាងក្រោម600ណាគេអ្នកទាំងអស់គ្នាអាចមើលបើអ្នកទាំងអស់គ្នាចង់មើល pixel ណាគេដាក់ pixelពិសារយូរនេះលួចពិសារឲ្យតែបើអត់ទេអ្នកទាំងអស់គ្នាអត់ទៅហើយយើងចុច comment របស់ដល់វិញមករីអស់មកវិញនឹងទៅតំស៊ូនធូអញ្ចឹងសង្ខេបមកវិញពេលយើងធ្វើការងារឧបមាយើងចង់មើលយើងចុចសិតឲ្យជាប់មកយើងអូសឆ្វេងស្ដាំមកហើយចុច space នេះយើងអូសការងារមើលស៊ូមឆ្វេងស៊ូមដល់ហើយយើងធ្វើការងារចង់ចឹងណាយើងមើលកន្លែងហ្នឹងការងារហ្នឹងយើងអូយហ្នឹងលឿនវាជួយការងារយើងលឿនជាសិតមកអូឆ្វេងស្ដាំឃើញមើលមកពុបងែឃើញអញ្ចឹងអាហ្នឹងក៏វាតិចនិចមួយសម្រាប់យើងដែរហ
ហើយអាស៊ុំធូលនោះក៏សំខាន់ដែរអញ្ចឹងយើងត្រូវរៀនប្រើវាចេះគ្រប់ទម្រង់របស់វាយើងអាចប្រើជាមួយនឹងឧបករណ៍ខាងក្រៅក៏បានយើងអាចប្រើជាមួយនឹង mouse pad របស់យើងនៅ type នឹងក៏បានហើយយើង comment អីក៏បានហ្នឹងហើយសង្ឃឹមអ្នកទាំងអស់គ្នាតេស្តមើលហើយ shortcut វាគឺ assert វាឈ្មោះថា zoom tool វាមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយទៀតបាយបាយ